ថ្ងៃនេះជាថ្ងៃពុទ្ធ12កើតខែស្រាបឆ្នាំមមែសពស័កពុទ្ធសករាជ2559ថ្ងៃទី26ខែសីហាគ្រិស្តសករាជ2015ជាថ្ងៃមួយដែលមានអខត្តឫកជាថ្ងៃបុណ្យទេតិណានុពទានជាថ្ងៃដែលញោមលីណាជាកូនរបស់ញោមសេនារីដែលកាលពីដើមជាតៃតៈលេខាធិការទី2នៃទូតខ្មែរប្រចាំអង្គការសហប្រជាជាតិហើយគាត់បានស្លាប់នៅវសញ្ញាហើយគាត់គាត់មានសទ្ធាជ្រះថ្លាថាគាត់ស្រឡាញ់រដ្ឋញូវយ៉កហើយគាត់ស្លាប់នៅវសញ្ញាហើយគាត់យកធៀបមកធ្វើបន់នៅវត្តទេតនារាមរួចទាំងរូបថតផងនៅដាក់វត្តទេតនារាមនេះដើម្បីនឹងរំចាំពេលវេលាណាមួយគាត់នឹងយកទៅប្រកបនៅចិត្តដីស្រុកខ្មែរថ្ងៃនេះជាថ្ងៃបុណ្យដែលញោមបានធ្វើបុណ្យជូនដល់ម្ដាយដែលជាអ្នកមានគុណអរគុណមានគុណគុណប្រមាណមិនបានអនន្តគុណគុណរាប់មិនអស់អានេកប្រគុណនឹងគុណច្រើនគុណគឺអំពើល្អដែលគាត់បានធ្វើចំពោះយើងយើងមិនអាចកាត់ថ្លៃបានទោះបីជាយើងយកមាសយកប្រាក់យកវត្ថុមានតម្លៃផ្សេងផ្សេងនៅក្នុងលោកហ្នឹងមកប្រៀបធៀបនឹងគុណរបស់ម្ដាយក៏មិនអាចប្រៀបទៅបានដែរពីព្រោះម្ដាយឆ្លងកាត់នៅសេចក្តីទុក្ខលំបាកខ្លាំងណាស់ក្នុងការចិញ្ចឹមថែរក្សាការពារយើងហើយតាពីយើងធំយើងចាស់មានក្រុមគ្រួសារយ៉ាងណាក៏ដោយគាត់នៅតែគិតគូរដល់យើងជានិច្ចគឺគាត់យកជីវិតរបស់គាត់ហ្នឹងមករៀបរៀងគ្រប់ឧបសគ្គទាំងអស់ដើម្បីយើងបានរស់បានសុខបានចម្រើនកូនបានសុខគាត់ក៏បានសុខសប្បាយកូននឹងបានទុកគាត់ក៏បានទុកដែរពីក្នុងโลกហ្នឹងมันមានពីណាធ្វើគុណធ្វើអំពើល្អដូចជាម្ដាយពុករបស់យើងទេទាំងកូនណាដែរដឹងគុណពុកម្ដាយហើយធ្វើនៅអំពើល្អផ្សេងផ្សេងដើម្បីតបស្នងសងគុណនៅឪពុកម្ដាយទោះបីជាឪពុកម្ដាយនៅរស់ក្ដីឪពុកម្ដាយស្លាប់ទៅក្ដីកូននឹងគេហៅថាកូនកតញ្ញូកូនដឹងគុណកូនល្អកូនប្រកបដោយធម៌កូនដើរតាមគន្លងធម៌ហើយដោយអំណាចនៃការដឹងគុណនឹងកូននឹងតែងតែបានសុខបានចម្រើនបើសិនជាមានទុក្ខរហូតទៅដល់គ្រោះថ្នាក់ដល់ជីវិតក៏មិនអាចគ្រោះថ្នាក់បានដែរដូចជារឿងសវណ្ណសាមដែលជាទ
តួអង្គព្រះពុទ្ធសាសនានៃព្រះសម្មាសម្ពុទ្ធយើងដែលលោកស្រឡាញ់ឪពុកស្រឡាញ់ម្ដាយបំរើឪពុកបំរើម្ដាយពេលឪពុកម្ដាយបួសជាតបស់ឥសីនៅក្នុងព្រៃគឺថាតែងតែនាំទឹកតែងតែបេះផ្លែឈើផ្សេងផ្សេងយកមកចិញ្ចឹមឪពុកចិញ្ចឹមម្ដាយនឹងឯងហើយដល់ពេលឪពុកម្ដាយនឹងត្រូវពោះពឹសនឹងធ្វើឲ្យខ្វាក់ភ្នែកសវណ្ណសាមកាន់តែសប្បាយចិត្តតទៅទៀតព្រោះគាត់គិតថាគាត់នឹងបានថារសាការពារបីបាច់ពុកម្ដាយរបស់គាត់នឹងកាន់តែច្រើនទៅទៀតកូនដែលជាអ្នកមានគុណតថ្ងៃនេះញាតិញោមពុទ្ធបរិស័ទតែតាមដែលថ្មដឹងញោមលីណាគាត់នឹងបំរុងទៅធ្វើការនៅអាហ្វ្រិកគឺការឲ្យអង្គការ WTO គឺអង្គការសុខភាពពិភពលោកតាមក្របខ័ណ្ឌអង្គការសុខភាពពិភពលោកហើយគាត់ធ្លាប់ធ្វើការនៅអង្គការសហប្រជាជាតិការងារដែលញោមបានធ្វើទាំងអស់ហ្នឹងក៏ដោយសារតែម្ដាយម្ដាយបានលះបង់ខ្លាំងណាស់យើងមានអ្វីអ្វីគ្រប់បែបយ៉ាងក៏ដោយសារតែម្ដាយយើងដែរបានពេលខ្លះក៏ខឹងគាត់ព្រមមិនបានពីព្រោះយើងមិនបានធ្វើដូចចិត្តរបស់គាត់ប៉ុន្តែគាត់មិនដែរចង់ឲ្យយើងវិនិច្ឆ័យអន្តរាយអន់ថយថោកទាបនោះទេគឺថាគាត់ចង់ឲ្យតែយើងបានជោគជ័យថ្លៃថ្នូរខ្ពស់ខ្ពស់លើសគេលើសឯងអញ្ចឹងដូច្នេះគុណឧបការៈគុណពើអរគុណយ៉ាងនេះយើងរកនៅក្នុងចិត្តនៅក្នុងជីវិតអ្នកដទៃអត់មានទេមាននរណាឲ្យយើងទេបងអញ្ចឹងមកឲ្យជំការវាយយើងក៏ណាឲ្យរុញច្រានគ្រប់បែបយ៉ាងដើម្បីឲ្យកូននេះទៅមុខដើម្បីឲ្យកូនដើរតាមផ្លូវត្រូវមានកូនខ្លះតើធ្វើអញ្ចឹងបន្តែកូនខ្លះទៅអត់ទៅបែកទៅនិយាយច្រើនទៅឯងណាព្រោះកូនមាន3ប្រភេទអតិចិត្តបុត្រអនុចិត្តបុត្រនិងអវៈចិត្តបុត្រអតិចិត្តបុត្រដែលមកចេះពីណាឲ្យដើរតាមផ្លូវត្រូវទៅដឹកនាំមកទៅដើរតាមផ្លូវត្រូវទៀតអតិចិត្តបុត្រអនុចិត្តបុត្រនឹងកើតមកនឹងធ្វើតាមម៉ែឪចេះប្រមាណដើរតាមម៉ែឪចឹងប៉ុណ្ណឹងថាតាមម៉ែឪចេះប្រមាណចេះប្រហែលម៉ែឪមានប្រមាណមានប្រហែលម៉ែឪហ្នឹងអនុចិត្តបុត្រតាមម៉ែឪថាប្រហែលម៉ែឪណាអវៈចិត្តបុត្រនឹងកើតមកធ្វើទុកធ្វើទុកដល់ពុកម្ដាយរហូតតាមវិន័យក្នុងព្រៃដឹងថាមានកូននៅពេលណាធ្វើឲ្យពុកម្ដាយនឹងរៀនរហូតរឿងនេះរឿងនោះឈ្មោះនេះឈ្មោះនោះមិនដែរចេះស្រាក់ស្រាមហ្នឹងឯងកូនហើយម៉ែឲ្យខ្លាំងកូនធ្វើបាបធ្វើទុកធ្វើទុករួយខ្លួនជាប់គុកជាប់ច្បាប់យ៉ាងណាទៅដល់គឺនៅតែរសើរកូនមិនហ៊ានប្រាប់អ្នកដតីឲ្យដឹងថាកូនឯងនឹងអាក្រក់វិញនៅតែលាក់នៅតែអួតអីដែរចំពោះកូនឯងដល់ថាអីដល់សារទៅម៉ែឪនឹងចង់លើកកម្ពស់គុណរបស់គ្រួសារគុណរបស់ខ្លួនគាត់ផ្ទាល់ហើយគុណរបស់កូននឹងឯងលាក់កុំឲ្យមានរឿងមានរាវអីក៏បានសុខបានចម្រើនប៉ុន្តែការពិតបើសិនជាយើងលាក់ទៅកូននឹងចេះធ្វើអំពើអាក្រក់ខ្លាំងទៅខ្លាំងទៅលីងអស់គ្រោះថ្នាក់ជីវិតរបស់វាមួយជីវិតហ្នឹងកើបានទេព្រោះថាដល់គ្រួសារដល់ពេលកើបានពេលនោះធ្លីទៅមកហើយម៉ែឪមួយចំនួននេះគួរគិតដែរកូនខំទៀងទួចនឹងហាមខត់កូនមកធ្វើបាបមកធ្វើអាក្រក់ចឹងណាបានកូនអាចកែទៅបានតែមិនហាម
យើងអត់គោរពទូនាទីម្ដាយឪពុកទូនាទីម្ដាយឪពុកនោះមាន5យ៉ាងណាព្រោះហាមឃាត់កូនមិនឲ្យធ្វើបាបហើយដឹកនាំកូនឲ្យធ្វើបុណ្យធ្វើអំពើល្អបង្រៀនកូនឲ្យតែខ្លួនឯងចេះបង្រៀនចែកទ្រព្យសម្បត្តិឲ្យកូនក៏គុំសកលឲ្យកូនដែរម៉ែឪមានទូនាទី5យ៉ាងទោះបីជាបច្ចុប្បន្នហ្នឹងម៉ែឪមិនរគុំសកលឲ្យកូនក៏ដោយក៏ប៉ុណ្ណឹងនៅតែចូលរួមចំណែកក្នុងការគិតហ្នឹងឯងគិតថាកូនអញបានប្តីល្អបានប្រពន្ធល្អអ្នកហ្នឹងល្អឬក៏ប៉ុណ្ណឹងតែគិតហ្នឹងឯងចំណែកការគិតហ្នឹងក៏ជាការចូលរួមចំណែកក្នុងការរកគុំសកលឲ្យកូនដែរអញ្ចឹងបើយើងមិនគិតទេចេះតែបដោយទៅបដោយទៅវាមិនត្រូវដែរព្រោះគោលសារទី1យើងត្រូវតែគិតទាំងអស់គ្នាជួយថែជួយរក្សាជួយការពារជួយធ្វើទៅបាទត្រង់ខ្លៅគណៈយើងតែនិយាយយ៉ាងម៉េចបើយើងមិនដឹងផងយើងត្រូវចេះដែរយើងត្រូវដឹងដែរយើងមិនចេះយើងមិនដឹងយើងទៅទៅរកផ្លូវល្អក៏ប៉ុន្តែគឺស្ដាប់មិនបានទៅរកផ្លូវអាក្រក់ទៅជារឿងរ៉ាវទៅវិញអញ្ចឹងយើងត្រូវរៀនមកអើដូចជាញោមបានធ្វើបុណ្យថ្ងៃនេះញោមខ្លះទីច្រើនណាគិតថាថ្ងៃនេះបានល្អថ្ងៃនោះបានល្អថ្ងៃនេះធ្វើបុណ្យកើតទេថ្ងៃនោះបានធ្វើបុណ្យកើតថ្ងៃនេះទៅវត្តកើតទេថ្ងៃនេះបានទៅវត្តកើតប៉ុន្តែយើងសួរថាការគិតហ្នឹងការធ្វើហ្នឹងត្រឹមត្រូវអត់ញោមមិនដែលគិតទេថ្ងៃហ្នឹងបានធ្វើបុណ្យកើតថ្ងៃណាក៏ល្អថ្ងៃណាល្អទៅអត់ណាមិនសមមិនល្អទេថ្ងៃណាល្អអត់មានទាន់មានចង្ហាន់ថាល្អបដ ாய் ហ៎បើអត់មានគិតចង្ហាន់ហ្នឹងចង់ស្គយស្គមានសន្តិរៈដែលបើទៅធ្វើបន់ជាច្រើនឲ្យនិយមន័យថាថ្ងៃហ្នឹងមិនល្អទេអាថ្ងៃនោះបានល្អហ្នឹងមានន័យថាម៉េចទៅពេលវេលាមិនល្អធ្វើចង្ហាន់មិនទាន់គិតភ្លាមធ្វើមិនទាន់អញ្ចឹងបានជាយើងគួរគិតគួរពិចារណាចង្ការយើងចេះតែថាតាមគ្នាទៅចង្ការយើងចេះតែជឿគ្នាទៅវាផ្លេចពិចារណាទៅដល់ការពិតតើការពិតហ្នឹងវាយ៉ាងម៉េចអញ្ចឹងពេលវេលាថ្ងៃណាក៏ល្អដែរខែល្អថ្ងៃល្អឆ្នាំល្អសុខតល្អទាំងអស់អប៉ុន្តែມັນល្អហ្នឹងគឺស្អីមិនល្អយើងថាការពិតល្អទាំងអស់មិនល្អហ្នឹងគឺថាមកពីយើងមិនធ្វើល្អតាបើយើងធ្វើល្អម៉ោងណាក៏ល្អខ្ញុំជឿព្រះតែថាថ្ងៃណាក៏ល្អថ្ងៃណាក៏ល្អឆ្នាំណាក៏ល្អតែយើងធ្វើល្អតែយើងធ្វើល្អទៅពេលវេលាហ្នឹងវាល្អហើយហើយបើយើងធ្វើមិនល្អពេលវេលាមិនល្អទេអញ្ចឹងពេលវេលាមានន័យមានខ្លឹមសារដោយសារតែការធ្វើល្អរបស់យើងការធ្វើល្អហ្នឹងគឺធ្វើបុណ្យនឹងឯងដូចជាការគិតល្អការនិយាយល្អការធ្វើការងារល្អញាតិញោមកំពុងធ្វើឱកាសហ្នឹងបានជួយមកវត្តថ្វាយអង្គមព្រះបូជាគ្រឿងសក្ការៈមានទៀនធូបការភីបូជាចង្ហាន់បណ្ណបាតដល់ព្រះសង្ឃបូជាបច្ច័យដល់ព្រះសង្ឃវាជាដើមសតតាជាការងារអសតតាជាបុណ្យកសលអញ្ចឹងបើយើងធ្វើបុណ្យហើយពេលនឹងឯងថ្ងៃនឹងឯងខែនឹងឯងឆ្នាំនឹងឯងជាពេលវេលាល្អអញ្ចឹងខ្ញុំ
ពីពេលវាល្អអញ្ចឹងល្អអញ្ចឹងដូចខ្ញុំមានប្រសាសន៍មិនថាมันល្អពីពោះតាំងទឹកគូអញ្ចឹងរកចង្ហាន់มันបានมันមកឲ្យតែទេកើតណាធ្វើចង្ហាន់มันតាន់ដល់ធ្វើចង្ហាន់มันតាន់ថាណែនឹងมันល្អទេចាប់ថ្ងៃពុទ្ធយើងគិតមើលថាបើសិនជាយើងគិតថាឬយើងនិយាយថាថ្ងៃហ្នឹងมันល្អដោយសារតែយើងធ្វើចង្ហាន់มันតាន់អានឹងដូចមិនសូវត្រូវអូពេលវេលាហ្នឹងវាល្អរហូតប៉ុន្តែយើងថ្ងៃហ្នឹងធ្វើមិនកើតទេណាថាមិនល្អខុសដែរហ្នឹងឯងថាឥឡូវកុំអាចគឺដល់ឥឡូវធ្វើមិនទាន់ទេថ្ងៃហ្នឹងធ្វើមិនកើតទេអត់មាននិយាយពាក្យថាមិនល្អអញ្ចឹងថ្ងៃក្រោយថ្ងៃនេះថ្ងៃនោះអញ្ចឹងទៅបានធ្វើកើតហ្នឹងខុសមួយម៉ាត់ហ្នឹងខុសថាថ្ងៃគៀមមិនល្អចូលដល់កើតថ្ងៃគៀម